ខណៈសេដ្ឋកិច្ចកំពុងប៉ះពាល់ធ្ងន់ធ្ងរតម្លៃលុយរុស្ស៊ីធ្លាក់ចុះយ៉ាងគំហុកប្រជាជនរុស្ស៊ីតម្រង់ជួយយ៉ាងវែងអន្លាយចាំដកលុយចេញពីធនាគារបងប្អូនជាទីគោរពរាប់អានប្រជាជនរុស្ស៊ីចាប់ផ្ដើមឈរតម្រង់ជួយគ្នាយ៉ាងវែងអន្លាយដកលុយចេញពីធនាគារបន្ទាប់ពីសហភាពអឺរ៉ុបនិងនៅក្នុងសង្គមអឺរ៉ុបទាំងមូលកំពុងតែដាក់ទណ្ឌកម្មទៅលើប្រទេសរុស្ស៊ី បន្ទាប់ពីរុស្ស៊ីបានលើកទ័ពទៅវាយអ៊ុយក្រែនដណ្ដើមយកទឹកដីមួយចំនួននៅក្នុងតំបន់ព្រីមៀក៏ដូចជាតំបន់ផ្សេងៗទៀតយ៉ាងណាក៏ដោយបន្ទាប់ពីសេដ្ឋកិច្ចរុស្ស៊ីធ្លាក់ចុះហើយក៏កំពុងតែមានសង្គ្រាមជាមួយនៅក្នុងប្រទេសជិតខាងផងនោះនៅក្នុងនោះផងដែរប្រជាជនរុស្ស៊ីដែលមានលុយផ្ញើនៅធនាគារចាប់ផ្ដើមដកជាបណ្ដាបណ្ដាហើយ ការតម្រង់ជួរដកនេះបន្ទាប់ពីលុយរុស្ស៊ីចាប់ផ្ដើមមានតម្លៃថោកនិងធ្លាក់ចុះយ៉ាងខ្លាំងចំពោះបញ្ហាលុយរុស្ស៊ីបន្ទាប់ពីពិភពលោកដាក់ទណ្ឌកម្មសេដ្ឋកិច្ចចំពោះរុស្ស៊ីជាពិសេសដាក់ទណ្ឌកម្មផ្នែកធនាគារមិនអោយបញ្ចេញលុយជាដើមប្រជាជនរុស្ស៊ីជាច្រើនតម្រង់ជួរគ្នាចាំដកលុយចេញពីធនាគារទោះបីជាធនាគារបានដំណើរការ ឲ្យដកប្រាក់រហូតទៅដល់20%ក៏ដោយនៅក្នុងថ្ងៃនេះផងនៅក្នុងគណៈពេលដែលសេដ្ឋកិច្ចរុស្ស៊ីកំពុងតែធ្លាក់ចុះនឹងដំក្បាលចុះយ៉ាងខ្លាំងរហូតទៅដល់30%ត្រឹមតែប្រមាណថ្ងៃប៉ុណ្ណោះដោយចាប់ផ្ដើមពីអឺរ៉ុបនិងអាមេរិកបានធ្វើការដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរក្រោយពីប្រទេសមួយនេះបើប្រតិបត្តិការសឹកវាយទៅលើប្រទេសអ៊ុយក្រែនការរណីរងសម្ពាធ នឹងតនកម្មពីអឺរ៉ុបនិងអាមេរិកបានធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងខ្លាដល់សេដ្ឋកិច្ចរុស្ស៊ីនិងបានធ្វើឲ្យតម្លៃលុយរបស់រុស្ស៊ីមានការធ្លាក់ចុះហើយក្រុមហ៊ុនធនាគារជាច្រើនប្រឈមមុខនឹងខ្សែធននិងធ្វើការបិទទ្វារតែម្ដងបើយោងទៅតាមកាសែត Daily Mail បានចុះផ្សាយអំពីធនាគារទីកន្លែងបដូរប្រាក់រុស្ស៊ីនៅក្នុងថ្ងៃច័ន្ទនេះគឺលុយរុស្ស៊ីចំនួន 119 រូប ស្មើនឹង 1 ដុល្លារអាមេរិកតែប៉ុណ្ណោះគឺខណៈពេលដែលហេតុការវាយចូលអ៊ុយក្រែន 1 ដុល្លារអាមេរិកមិនដែលលើពី90រូបឡើយយ៉ាងណាក៏ដោយដើម្បីឆ្លើយតបជាមួយនឹងបញ្ហាធ្លាក់ចុះតម្លៃលុយនេះធនាគារជាតិរុស្ស៊ីបានធ្វើការដំឡើងការប្រាក់រហូតទៅដល់ 9.5% ឬរហូត 20% តែយ៉ាងណាប្រជាជនជាច្រើននៅតែសម្រុកទៅដកលុយរបស់ពួកគាត់ពីព្រោះថាខ្លាចស្ថានភាពបែបនេះបន្តធ្វើឲ្យសេដ្ឋកិច្ចកាន់តែមានវិបត្តិនិងធ្វើឲ្យធនាគាររបស់ពួកគេប្រកាសខ្សែធនពិបាកនៅក្នុងការដកលុយនៅពេលក្រោយនោះពាក់ព័ន្ធជាមួយគឺក្នុងបញ្ហារុស្ស៊ីដែលកំពុងតែវាយលុកអ៊ុយក្រែននេះកំពុងតែខ្លាចជាប្រធានបទយ៉ាងក្តៅគគុកដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹង ដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like